បរិយវត្តីកងជិញសេចក្តីបំភ្លឺអំពីទ្វារដ៏វិសុទ្ធសម្រាប់ប្រកាសឆ្នាំមហាករណាធិគុណឆ្នាំ2025វត្តីកងញូសបានរាយការណ៍ថាក្រសួងប្រកាសដំណឹងល្អនៃសន្តិអាសនៈបានប្រកាសយ៉ាងច្បាស់ថាទ្វារដ៏វិសុទ្ធនឹងបើកសម្រាប់ព្រឹត្តិការណ៍មហាករណាធិគុណឆ្នាំ2025ដែលគេហៅថា Jubilee ឆ្នាំ2025គឺមានតែនៅទ្វារទាំង4នៃទីក្រុងរ៉ូមនិងមន្ទីរឃុំឃាំងមួយកន្លែងប៉ុណ្ណោះរដ្ឋប្រដ័យបានបន្តយុទ្ធថានៅមុនពិធីបុណ្យ Jubilee ដែលនឹងមកដល់ក្នុងឆ្នាំ2025ខាងមុខនេះសម្តេចប៉ា Francisco បានចង្អុលបង្ហាញគ្រីស្ទបរិស័ទថាច្រកទ្វារសម្រាប់ទទួលអំណរសប្បាយនៃពិធីបុណ្យ Jubilee គឺនៅទ្វារដ៏វិសុទ្ធនៃទីលានសន្តសិលានិង3ផ្សេងទៀតគឺរួមមានសន្តយូហាននិងសន្តី Marie Majeure និងសន្តពោ Outside the Wallហើយមួយកន្លែងទៀតគឺនៅមន្ទីរឃុំឃាំងមួយកន្លែងដើម្បីផ្ដល់ឲ្យអ្នកទោសនៅសញ្ញាជាក់លាក់នៃភាពជិតស្និទ្ធជាមួយនឹងពួកគេនៅពេលដែលព្រឹត្តិការណ៍នេះចេញតែរំកិលខាត់កឹកចិត្តមកដល់ជាបន្តបន្ទាប់ដំណើរការនៃការរៀបចំកំពុងតែមមាញឹកនិងរៀបចំនៅអ្វីដែលចាំបាច់ដើម្បីរំលឹកឡើងវិញនៅសុចនាករច្បាស់លាស់ដើម្បីបង្កើតឡើងដោយព្រះដោយសម្តេចប៉ា Francisco